ចំណុចចាប់ផ្ដើមបើប្រៀបធៀបវាទៅវាដូចជាជំហានទី1ដែលយើងដើរអញ្ចឹងដូចយើងហ៊ានដើរនៅពីក្មេងហ៊ានដើរអញ្ចឹងគឺដើរជំហានទី1វាអាចមានដួលឬក៏យើងអាចឈានជើងទៅដើរជំហានទី2ទី3ប៉ុន្តែត្រឡប់មកជំហានទី1វិញវាមានអារម្មណ៍ជាច្រើនដែលវាចូលមកមានការគិតជាច្រើនមុនពេលដែលយើងអាចឈានដល់ជំហានទី1ហ្នឹងវាមានអារម្មណ៍ជាច្រើនចូលមកដូចជាអារម្មណ៍រំភើបដែលធម្មតបានវាថាពុះ control ចង់ឲ្យខ្លួនឯងដើរទៅមុខបានលឿនទៅដល់គោលដៅហើយអារម្មណ៍មួយទៀតគឺអារម្មណ៍ភ័យខ្លាចច្បុកច្បល់គិតច្រើនហើយវាអត់ស្រួលខ្លួនទេវាតែងតែមានលេសហើយចង់ឲ្យខ្លួនឯងពជាពេលសម្រាប់ខ្ញុំខ្ញុំជួបរឿងនឹងច្រើនឆ្នាំហើយហើយជាច្រើនលើកច្រើនសារខ្ញុំតែងតែឲ្យអារម្មណ៍ទី2ហ្នឹងមកគ្រប់គ្រងខ្ញុំតែងតែឲ្យខ្លួនឯងមានលេសយកឈ្នះអាអារម្មណ៍ទី1ហ្នឹងហើយអីដែលខ្ញុំបានមកវិញគឺខ្ញុំពិបាកចិត្តគិតច្រើនដដែលវាដដែលដដែលពេលដែលយើងបោះជំហានលើកទី1ទៅអារម្មណ៍ភ័យខ្លាចគិតច្រើនហ្នឹងក៏វាមានហើយពេលដែលយើងយកអារម្មណ៍ហ្នឹងមកធ្វើជាលេសអីដែលយើងទទួលបានមកវិញក៏ការគិតច្រើនពិបាកចិត្តមកដូចគ្នាវាដដែលដដែលចឹងហើយខ្ញុំសម្រេចចិត្តថាខ្ញុំអត់ចង់បានអារម្មណ៍នឹងមកដដែលដដែលមកលើខ្ញុំទៀតទេអញ្ចឹងហើយជំហានទី1នេះគឺខ្ញុំចង់ឲ្យខ្លួនឯងមកបន្ថយបន្ធានទៅភ្លក់អារម្មណ៍ថ្មីអារម្មណ៍ដែលសប្បាយចិត្តមានទំនុកចិត្តហើយមានថាមពលចាស់ហើយវីដេអូនេះគឺជាជំហានទី1របស់ខ្ញុំតែខ្ញុំនឹងផ្លាស់ប្ដូរអារម្មណ៍នឹងឲ្យវាមកជាសប្បាយចិត្តរំភើបមិនថាលទ្ធផលបែបណាគឺខ្ញុំនឹងទទួលយកវាហើយដើរទៅមុខដោយភាពជឿជាក់។